ស្ថិតនៅភូមិជ្រៀវក្រុងសៀមរាបខេត្តសៀមរាបអាជីវកម្មមេត្រីបរិស្ថានមួយដែលមានឈ្មោះថា SCE តែងប្រមូលយកការអំពើនិងសំណល់ឈើដែលគេបោះបង់ចោលមកកែច្នៃទៅជាអុសបរិស្ថានដែលមានតម្លៃសមរម្យនិងកំពុងទទួលបានការចាប់អារម្មណ៍ពីបុរាណលោកសេងច័ន្ទវាសនាប្រធានផ្នែកលក់ប្រចាំស្ថាប័នមេត្រីបរិស្ថានបានឲ្យដឹងថាស្ថាប័នរបស់ខ្លួនចាប់ផ្ដើមដំណើរការនៅក្នុងឆ្នាំ2020ពោលគឺមានរយៈពេលជិត3ឆ្នាំមកហើយបច្ចុប
Chưa mà xuống nơi không nông khá, dân ai lụa ban trần lót bị bay tán tới đo pram tán. Trong này ai chẳng kran chưa mà xuống, dân ai lụa ban trần lót bị bí rồi hạ sập cướng, tới đo chương bay rồi cướng nơi không nông khá.